អាត្មាគិតលើកពាក្យពីបុរាណទេសពាក្យបុរាណតិចឲ្យញោមស្ដាប់ចង់ស្ដាប់ពាក្យបុរាណណាពាក្យបុរាណនឹងសរសេរដោយព្រះមហាក្សត្រព្រះនាមព្រះរាជសម្ភារដែលនាមរបស់ព្រះអង្គមិនទាន់ឡើងរាជហៅថាព្រះចៅពញាសនហ្នឹងហើយព្រះចៅពញាសនហ្នឹងលោកជាព្រះមហាក្សត្រមកព្រះអង្គដែលចូលសាងភ្នោះឲ្យប្រកែផ្នែកខាងអក្សរសាស្ត្រខ្មែរហើយជាពិសេសប្រកែខាងកំណាបកាបឃ្លោងនឹងហ្មងប្រកែណាព្រះចៅពញាសនណាញោមណាគឺលោកឡើងរាជនៅឆ្នាំ1629ចឹងបើយើងគិតថា1624ហ្នឹងហៅពាក្យបុរាណណាញោមណោះប៉ណ្ណឹងបុរាណទេបើតាំង1600មកគិតថាបុរាណណាញោមណោះបច្ចៅពញាសននេះរាជអំពីបៃតាបៃតាលោកសោយទីវង្គតត្រូវរាជសម្បត្តិជាព្រះមហាក្សត្រធ្លាក់មកដល់លោកប៉ុន្តែលោកអាឡ័យជាប់បួសលោកអត់ព្រមសឹកហើយរាជសម្បត្តិត្រូវប្រគល់ថ្វាយលោកជាព្រះមហាក្សត្រតែលោកមិនព្រមសឹកអាឡ័យព្រោះធរអាឡ័យទៅរៀនធរអាឡ័យទៅព្រោះកំណាបកាបឃ្លោងលោកសរសេរបានច្រើនណាស់ណាញោមច្បាប់ហ្នឹងណារហូតដល់បច្ចុប្បន្ន26គឺបច្ចៅពញាសនបានលាចាកសិក្ខាបទចឹងព្រះបិតុលាព្រះអង្គសោយរាជបណ្ដោះអាសន្នចឹងនៅពេលដែលសឹកលាចាកសិក្ខាបទព្រះបិតុលាព្រះអង្គលើករាជថ្វាយព្រះចៅពញាសនដែលមានពនាមក្នុងរាជថាព្រះស្រីធម្មរាជាក៏ញាតិញោមធ្លាប់ឮនាមលោកដែរព្រះស្រីធម្មរាជាព្រះរាជសម្ភារដែលសោយរាជនៅក្នុងឆ្នាំ1629គិតមកដល់ឥឡូវប្រហែល100ឆ្នាំហើយ1629ដូចយូរដែរញោមណោះប៉ុន្តែជាអកុសលបរិសម្ភារត្រូវជនជាតិហៅថាជនជាតិប៉ក់ទុយហ្គាល់បានបាញ់ធ្លាក់ពីលើចុងថ្នោតសម្លាប់ញាតិញោមធ្លាប់ដឹងដែររឿងហ្នឹងធ្លាប់ឮដែរស្លាប់នៅសោយទីវង្គតនៅខេត្តក្រចេះដោយសារតែរឿងស្នេហារវាងព្រះបិតុលានិងខ្លួនព្រះអង្គរឿងរ៉ាវហ្នឹងច្រើនណាស់ដែលបំបែកមហានគរពីឧដុង្គមានជ័យពីលង្វែកហ្នឹងមកវិហារសួរក្រោយមកក៏ព្រះបិតុលាហ្នឹងកាលហ្នឹងជនជាតិប៉ក់ទុយហ្គាល់មានកំភ្លើងហើយសម័យនោះក៏ដេញបាញ់សម្លាប់ចោលលោកជិះតាមផ្លូវទឹកទៅដល់ខេត្តក្រចេះមុននឹងបាញ់សម្លាប់ធ្លាក់ពីលើចុងថ្នោតហ្នឹងសុំគេសិនចាំសម្លាប់ចោះសុំសរសេរកាបមួយទៀតនៅចប់កពូលថ្នោតហ្នឹងសរសេរហើយទម្លាក់ពាក្យកាបហ្នឹងមកនិយាយពីរឿងស្នេហាយ៉ាងណាកុំឲ្យមនុស្សធ្វើតម្រាប់តាមចាំមើលថ្ងៃណាមានឱកាសចាំទីកំណាបស្នេហ៍គាត់ហ្នឹងធ្វើបុណ្យទៀតទៅថ្ងៃក្រោយចាំមកទេសទៀតហើយញោមណាតែកំណាបគាត់ច្រើនណាស់ណាព្រះរាជសម្ភារណាញោមណាកំណាបច្រើនណាស់អញ្ចឹងអាត្មាលើកពាក្យនៅក្នុងច្បាប់មួយហៅថាច្បាប់រាជនេឬហៅរាជនេតិច្បាប់ហ្នឹងអាត្មាក៏បានដកស្រង់មកដាក់ក្នុងសៀវភៅអាត្មាសម្បទានគំនិតទំព័រ114គឺសរសេរថាទឹកបាក់ទៅទៀបបុណ្យបាត់ត្បិតបាបលៀបបាត់ត្បិតខោទឹកថ្លាត្បិតរលក ពុំយល់ស្រមោលទោសកើតត្បិតពោលល្មមមាត់ឆ្លៀនពៀននឹងរៀងយ៉ាប់យល់តិចប៉ុន្តែដល់ស្ដាប់យល់ហ៎ញាតិញោមអើយអើយញាតិញោមទេសតែប៉ុណ្ណឹង1ម៉ោងបានហើយណាញោមណាទឹកបាក់ទៅទៀបបុនបាត់ត្បិតបាបលៀបបាត់ត្បិតខោទឹកថ្លាត្បិតរលកពុំយល់ស្រមោលទោសកើតត្បិតពោលល្មមមាត់ឆ្លៀនពៀនហ្នឹងពាក្យមានប៉ុណ្ណឹងឯងនៅត្រង់ពាក្យថាទឹកបាក់ទៅទៀបទឹកបាក់ទៅទៀបធម្មតាកាលណាតែទឹកច្រើនវាតែងតែជ្រេទៅរកទីទៀបហើយមែនទេញោមណាសេចក្តីនោះយ៉ាងណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាទន្លេមហាសាគររមែងពេញព្រៀបឃើញទេដូចម្ដេចមិញឃើញទេទន្លេមហាសាគរពេញព្រៀបដូចម្ដេចមិញទានដែលទាយុទាយិកាឧទ្ទិសអំពីលោកនេះក៏រមែងហូរចាក់ដូចទឹកហូរពីទីខ្ពស់ធ្លាក់ទៅកាន់ទីទាបដែរធ្លាប់ឮដែរញាតិញោមញាតិញោមធ្លាប់ឮដែរអញ្ចឹងបើនិយាយពាក្យមួយម៉ាត់ត្រឹមទឹកបាក់ទៅទៀបនេះគឺជាន័យដែលយើងបង្ហូរបុណ្យឃើញទេញោមបង្ហូរបុណ្យអញ្ចឹងយើងហាក់បីដូចនៅទីខ្ពស់ណាយើងហ្នឹងដូចនៅទីខ្ពស់អាត្មាឲ្យញោមញោមឲ្យអាត្មាហ្នឹងស្នៅទីខ្ពស់ដែលមានទឹកពេញមហាសាគរដែលព្រះបរមសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់នៅក្នុងទេរោកតសោតថាយថាវរិវហាពូរាបរិពូរេតិសាករាំងសាករាំងហ្នឹងសាគរណាញោមហ្នឹងហើយទឹកហ្នឹងវាពេញព្រៀបយ៉ាងណាអេវមេវៈអ៊ីតោតណាំងពេតាណាំងឧបកបតិឃើញទេទានដែលទាយុទាយិកាធ្វើអំពីលោកនេះក៏រមែងសម្រេចផលដល់អ្នកដែលចែកឋានទៅកាន់លោកខាងមុខដែរឃើញទេញាតិញោមអញ្ចឹងអាទឹកបាក់ទៅទីទៀបគឺកន្លែងដែលយើងនៅខ្ពស់អាចបង្ហូរបុណ្យទៅបានអញ្ចឹងញោមសឹកគ្រាន់បើសឹកគួសមហើយព្រោះយើងនៅទីខ្ពស់មែនទេញោមណាណាញោមណាទីខ្ពស់ថ្ងៃនេះគឺនៅភពមនុស្សភពមនុស្សនេះបើយើងគិតឲ្យមែនតែនទៅណាជាភពមួយដែលវិសេសវិសាលបើនិយាយឲ្យអស់ទៅថាចង់លយជាងឋានទេវតាផងតើទេវតាយើងអត់ដែលទៅយើងឮតែតាមដីកាកម្ពីថាសម្បត្តិទឹកប៉ុន្តែបើយើងវិភាគទៅលើពពួកអស់នោះពពួកអស់នោះហ្នឹងបានតែពពួកនៃទេវតានោះពួកគាត់ទៅកើតទេវតាសើចេញពីមនុស្សទៅតាញោមមែនទេញាតិញោមញាតិញោមបើអត់ចេញពីមនុស្សទៅធ្វើម៉េចបានគាត់ទៅបានទេវតាឃើញទេញោមព្រះសម្មាសម្ពុទ្ធគ្រប់អង្គក្នុងសម្ពុទ្ធេញោមធ្លាប់សូត្រទេព្រះសម្មាសម្ពុទ្ធមួយលានព្រះអង្គផងច្រើនណាស់ណាញោមស្ដាប់មកច្រើនណាស់ណាកាប់មុនមកច្រើនណាស់គ្រប់ព្រះពុទ្ធទាំងអស់មិនដែលទៅត្រាស់ដឹងខុសពីឋានមនុស្សទេញោមគ្រប់ពុទ្ធទាំងអស់ហើយញោមដឹងព្រះពុទ្ធព្រះនាមលោកថាលោកវិទូលោកវិទូប្រែថាម៉េចញោមជ្រាបច្បាស់នៅត្រៃលោកណាលោកវិទូហ្នឹងណាលោកវិទូនេះបានន័យថានៅមនុស្សទេតែត្រៃភពនេះព្រះអង្គបានន័យថាឈ្នះអស់ហើយឃើញទេឈ្នះអស់ហើយយល់អស់ហើយអញ្ចឹងបានន័យថាមនុស្សបើយើងវិភាគទៅលយហ៎មែនទេញាតិញោមលយហ៎លយហ៎លយមនុស្សលយហ៎ទេវតាទៅកើតនាងណាក៏ដោយទេវធីតាណាក៏ដោយទេវបុត្រណាក៏ដោយតាមមើលដំណើរសាច់រឿងពុទ្ធសម្ដែងអត់មែនចេញខុសវិឋានមនុស្សទៅទេបានទៅទេវតាហ្នឹងចាទេវតាខ្លះដើររអ្នកចេះសិលអ្នកមានសិលអ្នកចេះធម៌ស្ដាប់វេទនាណាណាញោម។ កាលព្រះនៅមានទេវតាខ្លះកំសត់ណាស់ណាអ្នកដែលកំសត់ជាងគេប្រអិនហ្នឹងហ្មងញោមស្គាល់ប្រអិនទេអាត្មាស្គាល់គេគូក្នុងប្របត្តិមានប្រអិនទេនៅនេះអត់មានទេប្រអិនហើយក្ររកពេលតែដាក់បាតលោកមិនបានណាជួយញោមទៅរកមិនតាវតឹងមានលោកណាទៅបិណ្ឌញោមមែនទេញោមរកធរស្ដាប់មិនបានណាបាទរកកន្លែងសមាទានសិលមិនបានណាក្រនោះមហាក្រណាណាអ្នកថាក្រប្រអិនខ្លួនលោកថាលោកក្រចេះយើងដល់ឋានមនុស្សសបោហោហៀមិនខ្ចីទាំងសុំសិលផងចឹងយើងអ្នកមានមែនទេញោមយើងអ្នកលយយើងអ្នកគួសមព្រោះនៅមនុស្សខ្វះអីលោកខ្វះអីវត្តខ្វះអីធរបំខ្វល់ចឹងយើងអ្នកមានទៅជាប្រអិនអ្នកក្រអាត្មានិទានរឿងដឹងបន្តិចដែលថាប្រអិនអ្នកក្រហ្នឹងកាលនោះព្រះមហាកស្សបៈធ្លាប់ឮនាមលោកទេព្រះមហាកស្សបៈសាវកទី3ក្នុងពុទ្ធសាសនាកាលមិនតាន់បួសឈ្មោះថាបព្វលិស្វាមីរបស់នាងផត្ទាកាបលានីកាលហ្នឹងនោះមានចាំទេហ្នឹងកាលមុនបួសនោះចាំហើយណោះញោមណោះហ្នឹងហើយអើអូនឯងហើយនឹងបងប្រុសយកគ្នាជាប្តីប្រពន្ធតាមម៉ែឪក៏មិនបាច់ប៉ះបាច់ពលអីគ្នាទេជាបងជាប្អូនហ្មងនៅរហូតដល់ម៉ែឪស្លាប់ចែកផ្លូវគ្នាទៅបួសទាំងអស់គ្នាទាំងប្តីទាំងប្រពន្ធហ្នឹងចាំថ្ងៃក្រោយចាំទេសរឿងហ្នឹងទេសខ្លីៗប៉ុណ្ណឹងទេសឲ្យជក់ចិត្តទៅថ្ងៃក្រោយតាក់ម៉ួយប៉ុន្តែរឿងមិនត្រូវទេសរឿងហ្នឹងទេទេសរឿងនេះតែញោមព្រះមហាកស្សបៈលោកចេញពីនិរោធសមាបត្តិសម័យព្រះអរហន្តណាក៏ដោយឲ្យតែលោកចេញពីនិរោធសមាបត្តិណាណាក៏ដោយតែធ្វើបុណ្យគឺបានបុណ្យច្រើនណាស់ចឹងព្រះមហាកស្សបៈលោកសញ្ជឹងពិចារណាមិនត្រូវអនុគ្រោះអ្នកមានទេត្រូវតែអនុគ្រោះអ្នកក្រហ្មងព្រោះអ្នកក្រមកដុំក៏ដោយបាយក្តាំងក៏ដោយស្អីក៏ដោយឲ្យតែមានសទ្ធាលំអោនចុះថ្ងៃហ្នឹងបានបុណ្យច្រើនណាស់អ្នកក្រហ្នឹងញាតិញោមអើយអ្នកប្រែកពោពិចារណាមើលទៅលោកគិតថានឹងធ្វើដំណើរចូលទៅក្រុងហ្មងណាចេញពីអារាមចូលទៅក្រុងតាមផ្លូវនោះប្រហែលជាមានអ្នកក្រអ្នកលំបាកអ្នកវេទនាអ្នកដែលដឹងមុនគេប្រអិនញោមប្រអិនឬហៅថាសកៈឬឈ្មោះមួយទៀតហៅថាសហសនេតោសហសនេតហ្នឹងបានន័យថាអ្នកដែលមានភ្នែក1000សហសៈហ្នឹង1000ណាញោមណាប៉ុន្មានភ្នែក1000ទេបានន័យថាអ្នកដែលជ្រាបរឿងមួយរំពេចដោយ1000រឿងមួយផ្លែតហ្នឹងចង់បានន័យថាអញ្ចឹងចឹងលោកសម្លឹងមើលលោកថាអូព្រះមហាកស្សបៈថ្ងៃនេះអនុគ្រោះអ្នកក្រតែបើនិយាយពីក្រគ្មានណាដល់យើងក្រលោកថាអញ្ចឹងប្រអិនថាអញ្ចឹងហើយប្រអិនសោះហើយថាក្រញោមគិតមើលញាតិញោមលោកថាលោកក្រទី1លោកក្រប៉ុនក្រទី2មិនដែលដាក់បាតលោកណាសោះហ្មងអត់សុទ្ធតាំងមកប្រអិនហ្នឹងនេះឃើញកំសត់នេះញោមចឹងហៅនាងណាទៅអញ្ចេះប្រពន្ធមាន4ប្រពន្ធចំណិតណាញោមសធម្មាសនន្ទាសុចិត្តតាសុចិត្តត្រាសុជាតិតាអញ្ចឹងហ៎ញោមហ៎ប៉ិនបានមួយក្រោយទៀតរោឯណីអូស្អាតលែងនិយាយញោមអត់ដឹងទេកាលហ្នឹងបានក្រោយនាងរោឯណីនោះមិនស្អាតមិនឆ្លោះគ្នាពេញឋានទេវតានោះដឹងទេកាលហ្នឹងដឹងទេអូបបាទថតរដ្ឋវរូបខកវេរៈវរុលហកញ្ញិពិថាឃើញហើយទ្រាំមិនបានខ្លះថាចិត្តស្នេហ៍របាញ់ទៅទទួលប្រអិនណាចែកគ្នាមានបានណាកាលនោះអាត្មានៅឈរមើលហ្នឹងតាចែកអត់ត្រូវគ្នាចែកមិនត្រូវគ្នាអេទេវតានេះតែកើតនៅដីខ្ញុំទេអត់ទេព្រំដែនខ្ញុំមានបានណានៅចន្លោះហ្នឹងយិបពីថាចង់បានយកឲ្យប្រអិនកាត់ក្តីប្រអិនថាអត់បានអត់ឲ្យណាបាន។ ហើយទេវតាទាំង4រៀបរាប់មកខ្ញុំព្រះអង្គតាំងឃើញនាងរោហិនីមកបេះដូងចង់ធ្លាក់ពីក្នុងនឹងឆេញខ្លះតើដូចតងជ័យក្នុងសមរភូមិយើងបក់រវិចរហូតគ្មានថ្ងៃបង្អង់ឡើយព្រះអង្គខ្លះគេដែរចិត្តខ្ញុំព្រះអង្គតាំងឃើញរោហិនីដូចទឹកធ្លាក់ទៅក្រោមអាចវិលត្រឡប់មកវិញបានប្អិនតើបើស្ដាប់ទៅដូចគ្មានណាងាប់មួយសោះតែបើយើងវិញបានរោហិនីងាប់តែឥឡូវណាអូមិនបានទេបើប្អិនងាប់ឲ្យប្អិនហ្មងបានមួយទៀតចុងក្រោយគេហ្នឹងរោហិនីស្អាតណានាងហ្នឹងស្អាតប៉ុន្តែមុខមិនបើដល់ស្អាតចឹងដល់ពេលប្អិនថាក្រយកនាងណាមកមុនញោមស្រឡាញ់ជាងគេគឺសុជាតិតាមហ្មងព្រោះអាណិតជាងគេគេទៅកើតនៅទេវតាជាប្រពន្ធប្អិនអស់បាត់រនាងហ្នឹងឃើញហ្នឹងទៅណាស្រាប់មើលទៅកើតកុកឲ្យនោះកាលហ្នឹងនោះរឿងហ្នឹងអញ្ចឹងមានចាំទេកាលហ្នឹងហ៎កាលនៅមគ្គមាននប់អូមិនធ្វើផ្លូវធ្វើអីប្រពន្ធសុធម្មាសនន្ទាសចិត្តត្រាអីគេសចិត្តតាគេធ្វើបុណ្យធ្វើអីអស់លីងសង់សាលាទៀនធ្វើស្រះទឹកដាំផ្កាសជាតិតាណាធ្វើអីធ្វើឲ្យលាបតែកញ្ចក់ផាត់តែមុខលាបតែក្រែមមកវាស្អាតទៅប្តីគ្មានស្រឡាញ់នាងអស់នងជាងអញទេជាតិក្រោយបានមែនលាបកញ្ចក់ស្រួចស្រួចកុកហ្មងញោមនេះញោមហើយលាបមុខលាបម្សៅអវសសមានអីកុកមានខ្មៅណាសស្គុះសគេទៅអស់សជាតិតាមមកកើតកុកក្រោយមកបានសន្តោសសង្គ្រោះសន្តោសសង្គ្រោះហើយអាយ៉ាចង់កដាស់កុំស្ដាប់ធម៌ឥឡូវហ្នឹងបើមកកុំស្ដាប់វាចង់កដាស់ដល់ពេលទៅកើតជាអសុលហើយក្រោយមកបានទៅជាប្រពន្ធប្អិនវិញណាអញ្ចឹងហៅសជាតិតាទៅជាមួយជាតិតាហ្នឹងក្រជាងគេហើយទៅជាប្រពន្ធប្អិនហើយក្រទៀតណាញោមអស់ចាណាញោមណោះយើងនិយាយតិចតិចកុំឲ្យគាត់ឮគេលោកគេស្ដាប់ឮថានិយាយដើមគេទៅដល់ប្រពន្ធប្អិនហើយថាក្រញោមមើលក៏ហៅសជាតិតាមកឋានមនុស្សប្អិននិមិត្តធ្វើតាចាស់សជាតិតានិមិត្តធ្វើយាយចាស់ហើយធ្វើខ្ទមមួយមើលពីលិចធ្លុះកើតមើលពីលើទៅធ្លាយដល់ក្រោមអាកម្រិតផ្កាយពេញមេឃនោះនៅប្របផ្លូវដែលព្រះមហាកស្សបៈលោកនិមន្តទៅញោមញោមអើយមិញលោកថាសង្គ្រោះអ្នកណាមុនព្រះមហាកស្សបៈឲ្យតែក្រថ្ងៃហ្នឹងគឺអនុគ្រោះមុនបានបនខ្លាំងមកប្អិននិមិត្តក្រនោះមហាក្រនិយាយពីតាចាស់តរុនតរាហើយយាយសជាតិតានៅនិមិត្តធ្វើជាយាយពងត្បាញហ្នឹងបោះអាស្អីគេនេះអាប្រយគេនេះបោះអាត្រល់ហ្នឹងបោះអត់ចង់រួចទៀតនិយាយពីតាចាស់អូចាស់កូនក៏អត់ក្រនោះមហាក្រមែនតែនហ្មងមើលឃើញស្រក់ទឹកភ្នែកហ្មងណាញោមដល់ព្រះមហាកស្សបៈលោកនិមន្តមកដល់ឃើញផ្ទះដូចទំនងបែបក្រមែនតែនហើយលោកឈរពីមុខផ្ទះហ្នឹងប្អិនដឹងតែព្រះកស្សបៈមកប៉ុន្តែផ្ទះហ្នឹងផ្ទះនិមិត្តទេណាញោមណាក៏ចេញមកបាំងដៃអូយអ្នកណាគេអញ្ចេះអូលោកម្ចាស់លោកម្ចាស់កស្សបៈអីតានេះលោកម្ចាស់ហើយខ្ញុំព្រះអង្គក្រណាស់នៅពីអ្នកយាយនឹងតាកូនក៏គ្មានដែរព្រះអង្គហើយខ្ញុំព្រះអង្គសូមអនុញ្ញាតលោកម្ចាស់កុំអាលនិមន្តទៅមុខខ្ញុំម្ចាស់ទៅសួរយាយក្នុងផ្ទះសិនគេលោកមានចង្ហាន់ដាក់បាតលោកម្ចាស់ទៅសួរយាយដើរមកកោងទៀតអូក្រនោះមហាក្រមែនញាតិញោមហ្នឹងហើយតាវាអើយកុំអាលឲ្យលោកមុនទៅចាំបន្តិចខ្ញុំធ្វើចង្ហាន់ប្រគេនលោកមកមានបានធ្វើណាទៅជប់ឲ្យចង្ហាន់ទឹកមកញោមដឹងត្រង់អាចង្ហាន់ទឹកហ្នឹងតាតែយកអាចង្ហាន់ទឹកហ្នឹងមកវាមានឲ្យជារសហើយវាមានក្លិនខុសពីធម្មតាព្រះមហាកស្សបៈលោកមើលដោយចក្ខុទឹកក៏លោកដឹងដែរព្រោះលោកព្រះអរហន្តប៉ុន្តែលោកភ្លេចបានមើលលោកគិតតែហ្នឹងហើយអ្នកក្រមកដល់ដាក់បាតទាំងយាយទាំងតាដាក់បាតដោយសេចក្តីគោរពជ្រះថ្លាព្រះមហាកស្សបៈលោកធំអាក្លិនហ្នឹងក្លិនចង្ហាន់ហ្នឹងញោមលោកមើលដោយចក្ខុទឹកអីយ៉ាស់មិនមែនអ្នកក្រឯណាប្អិនបានព្រះមហាកស្សបៈថាមហារាជព្រះអង្គជាសកៈណាមិនថ្ងៃហ្នឹងមកដណ្ដើមបុណ្យគេអូព្រះមហាកស្សបៈដឹងតែយើងប្អិននិមិត្តមកជាប្អិនវិញមកញោម។ លាក់លោកមិនបានទេញោមមែនទេញាតិញោមព្រះមហាកសបៈលោកស្ដីឲ្យអញ្ចឹងមហារាជនេះជាសកៈហេតុអីថ្ងៃនេះមកត្រូវដណ្ដើមយកបុណ្យរបស់អ្នកក្រទៅវិញដូចមិនសមទេមហារាជប្រអិនថ្វាយបង្គំលោកពីអ្នកនាងសុជាតិតាបបិទ្ធលោកម្ចាស់ចុះខ្ញុំកណាមានតែមានអីព្រះអង្គហើយក្រនោះមហាក្រឃើញទេញោមញោមញោមនេះត្រង់ហ្នឹងខ្មាស់ប្រអិនណាយើងរាល់ថ្ងៃនេះខ្ញុំព្រះអង្គរកកន្លែងដាក់បាតលោកអត់បានទេខ្ញុំព្រះអង្គមានឱកាសឯណាជួបលោកម្ចាស់បើបិណ្ឌនៅឋានមនុស្សអត់ដែលទៅបិណ្ឌឋានទេវតាផងខ្ញុំឯណាមានពេលទៅស្ដាប់ធម៌លោកម្ចាស់ហើយហើយបើនិយាយពីក្រខ្ញុំព្រះអង្គរាល់ថ្ងៃរស្មីមិនស្មើនឹងទេវបុត្រដែលទើបទៅកើតថ្មីឯងព្រោះទេវបុត្រថ្មីដែលទៅហ្នឹងរស្មីខ្លាំងចឹងក្រទាំងរស្មីឡើងទៅមកពីបុណ្យខ្ញុំព្រះអង្គវាតិចពេកចឹងបានខ្ញុំព្រះអង្គក្រណាស់ញោមអើយចឹងបិទវងកញ្ចក់ថងហ្នឹងនិយាយនៅឋានមនុស្សយើងម្ដងប្រហែលទេវតាថាក្រចុះប្រហែលយើងគិតម៉េចនេះក៏យើងនិយាយគ្នាយើងឯណាទេវតាស្កាត់តាំងពីឋានទេវតាធ្វើរូបភាពគ្រប់យ៉ាងដើម្បីឲ្យបានដាក់បាតដើម្បីឲ្យបានទទួលយកព្រះសង្ឃរតនៈប៉ុន្តែមនុស្សយើងពេលខ្លះជួបលោកសង្ឃក៏មិនខ្វល់ទេធ្វើបង្អើយអូលោកខ្លែងខ្លាយអាគេអត់ចង់ដាក់គេថាអូលោកខ្លែងខ្លាយមើលតែយើងសក់វែងវែងណោះខ្លែងខ្លាយហើយមកឈរមកព្រឹកលោកខ្លែងខ្លាយណែញាតិញោមអ្នកខ្លះមិនជ្រះថ្លាអញ្ចឹងញាតិញោមពេលខ្លះលោកពីលើលោកប្រើក្លឹមខ្នោអាពីក្រោមលោកប្រើពណ៌ក្រហមអូតែចពតដូចគ្នាខ្លែងខ្លាយអាត្មាទទួលស្គាល់តែវាខ្លែងខ្លាយវាមានណាស់វាសបោណាស់តែវាខ្ជិលវាឃើញអាហ្នឹងស្រួលវាធ្វើចឹងហើយប៉ុន្តែណាញោមណាតាំងពីព្រះគង់នៅរហូតសពថ្ងៃហ្នឹងអ្នកណាដែលខ្លែងខ្លាយធ្វើអញ្ចឹងវាអត់សូវយូរព្រោះវាអត់អានុភាពត្រត្រង់អានេះមែនទេញាតិញោមអានេះវាធ្ងន់ពេកណាត្រវាមិនបានអត់យូរទេគង់តែគេដឹងគង់តែគេចាប់បានគង់តែដឹងហ្នឹងចឹងតាំងព្រះនៅនោះមិនមែនតែប៉ុណ្ណឹងទេខ្លែងខ្លាយអញ្ចឹងដូចគ្នាតែអត់យូរទេដូចគ្នានឹងដឹងខ្លួនឯងមកអញ្ចឹងរាល់ថ្ងៃដូចគ្នាមិនយូរទេក៏មិនយូរទេប៉ុន្តែចោះបច្ច័យដាន់មិនមែនខ្លែងខ្លាយលោកនឹងមែនតែនយើងគិតមិនពេលខ្លះមិនខ្វល់រសិលទេមិនខ្វល់នឹងដាក់បាតលោកទេមិនខ្វល់រឿងបុណ្យហ្មងដោយគេគិតថាគេបែបមានណាតែប្រអិនថាក្រចាញ់នឹងប្រអិនផងញោមមែនទេញោមណោះញោមអើយយល់ទេញាតិញោមយល់ស្មាទេដែរចឹងបានតែយើងនេះដែលអាត្មាតែនៅទីខ្ពស់ដែលព្រះស្រីធម្មរាជាលោកនិពន្ធថាទឹកបាក់ទៅទៀតនេះគឺយើងនៅកន្លែងខ្ពស់នៅកន្លែងលយយើងហ្នឹងណាលយអាលយណាស់មនុស្សនេះលយណាស់តែប្រអិនក៏មកប៉ុននៅមនុស្សដែរមែនទេញោមទៅមកលើមិនសូវមកដោយសារមនុស្សវាកាយពេកតាអូកាប្រាស់នៅបានមកញយមែនទេញាតិញោមមកញយណាស់ដោយសារវាក្អូបក្លិនសិលហ្នឹងវាជះទៅឋានមនុស្សឋានទេវតាណាក្លិនសិលមនុស្សហ្នឹងណាក្លិននៃកតញ្ញូតាធនហ្នឹងវាជះទៅទេវតា100យោជណាញាតិញោមក្លិននៃសច្ចធម៌ហ្នឹងវាជះទៅឥឡូវអាកតញ្ញូក៏វាខ្វះអាសិលក៏វាខ្វះអាសច្ចធម៌ក៏វាខ្វះនៅតែអាសាច់កាប់បើដល់ចឹងទៅទេវតាមិនហ៊ានមកព្រោះវាកាច់ជាងទេវតាពេកចឹងអញខ្ជិលទៅរមងណាញាតិញោមតែបើយើងនិយាយពីគុណសម្បត្តិរបស់យើងនៅទីខ្ពស់យើងជាមនុស្សគឺជាមនុស្សដែលល្អក្រៃលែងមហាល្អមែនទេញោមណាល្អណាស់ទេវតាគ្រប់រូបទៅទេវតាសិតមកមនុស្សមិនសមបុណ្យមនុស្សបានទៅទេវតាមែនទេញាតិញោមអញ្ចឹងដែលយើងនៅទីខ្ពស់យើងមានអានុភាពបញ្ជូនបុណ្យឲ្យអ្នកដែលនៅទីទាបដូចទឹកនៅខ្ពស់មានអានុភាពបង្ហូរបុណ្យទៅកាន់ទីទាបអ្នកស្លាប់ទៅដូចនៅទីទាបអញ្ចឹងយើងនឹងមានឱកាសមែនទេញាតិញោមពុទ្ធអ្នកស្លាប់ទៅមិនមែនប្រកាសតែស្លាប់ទៅទេវតាណាញោមអ្នកស្លាប់ទៅមិនមែនប្រកាសតែស្លាប់ហើយទៅកាន់មនុស្សវិញណាអត់ទេពុទ្ធលោកត្រាស់ថាពេលខ្លះអ្នកធ្វើបុណ្យទៅកាន់សុគតិអ្នកធ្វើបាបទៅកាន់ទុគតិមិនអញ្ចឹងឯងញោមពុទ្ធថាអញ្ចឹងហ៎។ ចុះបើចៃដន្យគាត់ធ្វើបុណ្យតិចបាបវាច្រើនអាក្នុងខណៈពេលដែលស្លាប់ចិត្តនឹងវាគិតបាបទៅកាន់ប្រេតបាត់ប្រែតមានប្រតតោនិច្ឆាមៈឃើញទេខុបពីបាសិកៈចឹងញាតិញោមតើអញ្ចឹងចៃដន្យទៅកើតប្រែតមួយឈ្មោះប្រតតោពពួកនៃប្រែតនេះរកអីឲ្យបានហូបទេប្រែតក្រៅពីហ្នឹងក្រែងបានលិតខ្ទុះលិតឈាមគេខ្លះណាលិតលាមកលិតអីខ្លះណាប្រែតមួយនេះស្អីក៏អត់ដែរញោមចង់បានអីវាខាស់នឹងហ្មងអត់ទេញាតតែច្រើនច្រើនតែធ្វើអំពើបាបខ្លះទៅកើតទីហ្នឹងអំពើខ្លះណាញាតិញោមចឹងចាំយើងបង្ហូរបុណ្យឲ្យឃើញទេប្រតតោចាំយើងបង្ហូរបុណ្យឲ្យចឹងយើងមានតួនាទីបង្ហូរឲ្យគាត់ឮហ៎ញោមណាចឹងគាត់នឹងគាត់ណាញាតយើងចេះញាតនឹងញាតមួយណាអត់ដឹងញាតមួយណាទេគ្រប់ពុទ្ធព្រះអង្គត្រាស់ថាអិទាំងវោញាតៃណាងហោទសុកតាហោនញាតយោព្រះអង្គអត់ហៅឈ្មោះដែរណាឲ្យតែញាតនៅទីណាសុំឲ្យញាតរបស់ខ្ញុំដល់នៅសេចក្តីសុខចោះបើដូច្នេះយើងវិភាគនៅលើពាក្យនេះបានន័យថាពុទ្ធលោកគិតថាញាតរបស់យើងច្រើនណាស់ព្រោះអត់ស្គាល់ឈ្មោះអស់មែនទេញោមរាល់ថ្ងៃបើយើងស្គាល់អស់ត្រឹម7សន្តានអាចអស់ប៉ុន្តែខ្លះ7សន្តានអត់អស់ទៀតណាសន្តានទី1គឺសន្តានយាយទួតតាទួតសន្តានទី2យាយតាសន្តានទី3ម៉ែឪសន្តានទី4ខ្លួនយើងសន្តានទី5កូនយើងសន្តានទី6ចៅយើងសន្តានទី7ចៅទួតយើងតែសន្តានទី1ពេលខ្លះចាំអត់អស់សន្តានទី1ខ្សែយាយទួតដីតាទួតបែបចាំអស់មែនទេយាយអាត្មាជឿថាបែបចាំអស់ឧទាហរណ៍ថាតាទួតយើងឈ្មោះតកបងប្អូនតកម៉ាអ្នកចាំអត់អស់ពេលខ្លះណាមែនទេយាយញោមហើយញោមអង្គុយរាប់ឈ្មោះអស់ដែរដោយតាទួតអាត្មាតាឆាងបាទអាត្មាសួរយាយបងប្អូនតាឆាងម៉ានអាត្មាអង្គុយកត់លេងទៅមានពេលណាត្រូវសួរទៀតចេះកត់ទុកដល់យាយទួតយាយម៉ៅបងប្អូនម៉ានអ្នកកត់ទុកទៀតចឹងទៅប៉ុន្តែវាមិនចាំអស់បងប្អូនគាត់ចាំទៅដល់ពេលប្រពន្ធនៃប្តីគាត់ទៀតណាទៅចាំអស់មែនទេញាតិញោមអានឹងសន្តានទី1វេទនាម្លឹងញាតិញោមមែនទេញាតិញោមញាតិញោមចាំអស់ទេសន្តានយាយទួតតាទួតយើងបងប្អូនគាត់មាន7នាក់ស្រាប់តែគាត់មានប្រពន្ធហើយមានប្តីទៀតធ្វើបែបចាំគ្នាគាត់នោះទៀតយើងមិនចាំមែនទេញាតិញោមសន្តានទី2អាចយាយហើយតាយើងអាចបងប្អូនយាយតាយើងអាចមែនទេញាតិញោមណាហើយបើសន្តានឪយើងម៉ែយើងសន្តានទី3បងប្អូនម៉ែយើងម៉ានបងប្អូនឪយើងម៉ានហើយបងប្អូនថ្លៃគាត់ម៉ានអាហ្នឹងដូចចាំស្រួលប៉ុន្តែបើយើងរាប់7សន្តានស្ទើរតែពិបាកទៅបានព្រះថាមិនមែនជាញាតតែត្រឹម7សន្តានទេញាតហ្នឹងមិនមែនញាតក្នុងសង្សារវដ្តច្រើនណាស់មែនទេញាតិញោមច្រើនណាស់ណាចុះប្របាទពំពិសាញាតរបស់គាត់ប្រមាណកាប់ហើយហ៎ញាតិញោមមានចាំទេ92កាប់ណាញាតនោះណាហើយត្រូវជាមិនសន្តានទីម៉ានអានោះមើលជួយរាប់សន្តាននោះសន្តានទីម៉ានមិនដឹងសន្តានទីប្រមាណណារាប់អស់ហើយចាំឈ្មោះហ៎អូមិនចាំឈ្មោះទេចឹងបើយើងនិយាយពីញាតញោមត្រូវចាំថាវត្តដាក់នេះសិតតែញាតយើងទាំងអស់គ្នាអាត្មាក៏ញាតញោមដែរតាមស្រួលត្រូវប្តីយាយណាមួយនៅហ្នឹងហ្នឹងកាលពី5ជាតិមុនស្រួលនិយាយចឹងហ្មងមែនទេយាយញោមប្រហែលទេណាមែនទេអូមានយាយខ្លះប្រពន្ធអាត្មាកាលពី1លានជាតិមុនក៏មានដែរនៅហ្នឹងពេលខ្លះវិលទៅវិលមកចំប្រពន្ធអាត្មានៅហ្នឹងដែរយាយអូឡូចឹងហ្មងអត់មានពេលខ្លះអាត្មាត្រូវតាញោមនៅម្ដុំនេះកាលពី3ជាតិមុនដែរណាពេលខ្លះនិយាយចឹងហ្មងចឹងទាំងអស់គ្នាហ្នឹងបើវិលទៅវិលមកញាតយើងទាំងអស់គ្នាហ្នឹងបានពពុទ្ធថាញាតសង្សារវដ្តហ្នឹងគួរមានមេត្តាដាក់គ្នាកុំឆ្លោះគ្នាអាយើងឆ្លោះគ្នាយើងបចោគ្នាពេលខ្លះត្រូវម៉ែយើងកាពីជាតិមុនជេរដល់ម៉ែខ្លួនឯងហ្នឹងចង់ដាច់ខ្យល់ហើយម៉ែយើងឪយើងពេលខ្លះដើម្បីយើងជាតិមុនណាជាតិ1ជាតិ2មុនណាតែកើតប្រែតបាត់ដើម្បីយើងអត់ដឹងអាលីងដល់យើងកើតមកជាតិនេះម៉ែយើងសាថ្មីម៉ែផ្សេង ចឹងម៉ែនោះនៅប្រែតរហូតប្រហែលប្រែតជាញាតប្របាទពុំវិសា92កាប់គង់មិនមកមនុស្សចុះត្រឹមមួយជាតិពីរជាតិមុននៅប្រែតដោយសារយើងរហូតហើយចាំមុខយើងណាកូនណាកូនណានៅណាគេធ្វើប៉ុនឲ្យអត់ចាំមើលគេហៅឯងអត់អត់ចូលឆ្នាំសវឹងរហូតវាអត់ហៅឯងវាហៅវធុងបាសមែនទេញាតិញោមវាហៅអធុងបាសឬតែនារីគូតយតយរហូតអត់ដែលលឺបញ្ជូនប៉ុនឯងលឺតែតយតយចាំមើលគេបាំងស្គលហើយអត់ឃើញតែបាញ់ទឹកឃើញតែប៉ាតមកសៅឯងញាតអញញាតនៅពិបាកអញ្ចឹងយើងត្រូវការបញ្ជូនប៉ុនឲ្យគាត់ហើយឧទ្ទិសឲ្យញាតអញ្ចឹងយើងនៅទីខ្ពស់ណាកំណាព្រះស្រីធម្មាមិញហ្នឹងណាញោមណាធម្មស្រីធម្មរាជាមិញណាដែលព្រះសិរីសម្ភាមិញណាទឹកបាក់ទៅទៀតគឺបញ្ជូនបនបានឲ្យអ្នកស្លាប់មែនទេញាតិញោមយល់ទេប៉ណ្ណឹងយល់ទេតែប៉ុណ្ណឹងចង់កន្លះម៉ោងបានតែប៉ុណ្ណឹងកន្លះម៉ោងតាមពិតទេអត់អស់ស្អែកមុនមកទៀតបន្តទៅមុខទៀតថាបនបាត់ត្បិតបាបទឹកបាក់ទៅទៀតបុណ្យបាត់ត្បិតបាបបុណ្យវាបាត់ព្រោះតែបាបនឹងហ្មងយល់ទេញាតិញោមយល់ទេបុណ្យបាត់ត្បិតបាបបើអត់មានបាបបុណ្យប្រហែលជានៅតែមានបាបចូលបុណ្យនឹងដូចចង់យ៉ាប់បន្តិចសុំសិតតែ8មកពីវត្តមកដល់កូនឆ្លោះគ្នាពេញផ្ទះអញគួរដាច់សិលអីមិនដាច់នៅឯមិននៅទៅវត្តវិញឯនៅផ្ទះទេបើទៅវត្តវិញកូននេះបែបមិនស្ដាប់គ្នាពួកអានេះស៊ីរឿងពាក្យជេរនឹងហ្មងតែជេរពី3ម៉ាត់វាស្ងាត់ហ៎ដាក់ហ្មងប្រាវប៉ុនពងមានតែបាត់ដោយសាររឿងបាបមកក្បែរនឹងហ្មងមែនទេញាតិញោមញាតិញោមអាហ្នឹងប៉ុនបាត់ត្បិតបាបបុណ្យហ្នឹងវាបាត់ដោយសាររឿងបាបអញ្ចឹងនៅពេលដែលញ៉ាំងបុណ្យបានក្នុងពិធីបុណ្យវាខុសពីពិធីបាបយល់ទេញាតិញោមខុសខុសគ្នាបុណ្យនៅស្រុកខ្មែរយើងណាញោមពីមុននឹងឥឡូវអត់ដូចគ្នាទេព្រោះពាក្យថាបុណ្យប្រែមកថាល្អទាំងអស់ស្អាតទាំងអស់បុណ្យឥឡូវបុណ្យក៏ស្វឹងការក៏ស្វឹងសុំទោសនិយាយត្រង់ណាញោមព្រោះបែបនេះបែបអីបែបម៉ែនិយាយស្រុកម្ដុំទៅអាត្មាអីចឹងណាណាញោមនៃលីអីអ្នកតកៅតែហ្នឹងហើយម្ដុំតកៅយើងបុណ្យក៏ស្វឹងបុណ្យខ្មោចក៏ស្វឹងណាញាតិញោមមើលហើយគេបែងគ្នាហើយនេះម៉ែភ្ញៀវម៉ែឯងមើលតែកអាវកវាលកប៉ៅហើយកបោបអីស្លៀកពាក់អាវប៉ាក់អីពុតខ្មៅតាស្លៀកខោអីចឹងនឹងភ្ញៀវម៉ែឯងភ្ញៀវឪឯងរោងខាងនេះយើងទទួលយើងមានទឹកក្រូចនៅនេះតែបើអ្នកដែលយួរកបោបអត់ដាក់នៅដីទេណាហ្នឹងយួរនៅដៃចេះត្មងហើយ make up ច្រើនបន្តិចហ្នឹងណាហើយមានស្អីស្លៀកពាក់រៀងសមរម្យអាហ្នឹងបោះខ្ញុំឯងខ្ញុំត្រៀម50កេះហើយនេះញាតិញោមញាតិញោមញោមជឿហ៎សុំទោសនិយាយត្រង់ណាពេលខ្លះបែងគ្នាអញ្ចឹងហើយបុណ្យសោះលេងស្វឹងដែរដូចខុសពីពាក្យបុណ្យបាត់ទៅហើយបសអុណជើងយកប្រែមកថាល្អប្រែមកថាស្អាតតែមានស្អាតអីពេលខ្លះចាត់ចែងអស់ហើយអាលីងម៉ែនៅសល់50កេះរបស់គេទៀតណាម៉ែហាមិនអាណាឲ្យយកមានណាយកខ្ញុំតែយកបុណ្យយើងអត់ដាក់អាហ្នឹងមិនសមម៉ែឃើញទេញាតិញោមចឹងបានថាបុណ្យពេលខ្លះបុណ្យមានអាស្រ័យនឹងបុណ្យថែបុណ្យនឹងបានតែបើបាបចូលបុណ្យនឹងអាចពេលខ្លះអន្តរាយមែនទេញាតិញោមណាហើយទេសអញ្ចឹងមិនសូវស្រួលទេគេមិនសូវសប្បាយចិត្តទេបើដូចបុណ្យខ្មោចអីអាត្មាធ្លាប់ទេគេឡើងមកថាណាអូដូចគុណណាបុណ្យខ្មោចឯងបើអត់អ្នកផឹកបានណាយាមខ្មោចពឹងអាចារ្យយោគីហ្នឹងលោកទេសឲ្យផ្ទះបាត់ហើយហ្នឹងអូមែនអញ្ចឹងឲ្យផឹកទៅបុណ្យខ្មោចផឹកគេនិយាយត្រូវផឹកចឹងដល់ពេលខ្លះយើងមើលបុណ្យសិនបើបុណ្យមានកុំឲ្យបាបមកបំបត្តិ ណាញាតិញោមណាតែបើករណីមានបាបយកបុណ្យមកប្រសាបវិញមិនត្រូវឧទាហរណ៍បាទឧទាហរណ៍ណាឧទាហរណ៍ទឹកមួយធុងទឹកមួយធុងទឹកដែលពេញព្រៀបក្នុងធុងឧបមាទៅនឹងបាបបុណ្យឧបមាទៅនឹងដុំគ្រោះប៉ុនមេដៃមួយថ្ងៃញោមតម្លាក់មួយដុំចូលក្នុងទឹកហ្នឹងអញ្ចឹងទឹកដែលពេញព្រៀបហ្នឹងវារៀងធ្ងន់តិចហ៎ដែលធ្ងន់បន្តិចវារៀងហើបតិចហ៎ហើបស្អែកដាក់មួយគ្រាប់ទៀតអញ្ចឹងវារៀងខ្ចាយតិចហ៎ស្អែកដាក់ទៀតខានស្អែកដាក់ទៀតដាក់ដាក់ទៅបើដុំថ្មហ្នឹងវាឡើងពេញមាត់ធុងអាទឹកហ្នឹងវាទៅណាអស់ទឹកហ្នឹងប្រហែលជាវាខ្ចាយខ្លះហើយមែនទេញាតិញោមណាចិត្តបុណ្យបើមួយថ្ងៃមួយថ្ងៃសំតបុណ្យកុំយកបាបមកចិត្តយូរទៅអាចិត្តបុណ្យហ្នឹងវាស្អាតកលេចទៅណាក៏ឃើញតែបុណ្យដែរញោមសម្លឹងក៏បុណ្យនិយាយក៏បុណ្យសែបគប់ក៏បុណ្យតាក់តងគ្នាក៏បុណ្យសិតតែអំពើល្អមិនឲ្យតែបុណ្យមានរោងទេពាក្យតែបុណ្យគឺល្អណាតំណតំណងក៏ល្អនិយាយគ្នាក៏ល្អសែបគប់គ្នាក៏ល្អគេហៅថាទៅដោយបុណ្យមកដោយបុណ្យមែនទេញាតិញោមតែបើបុណ្យបាត់អាចមានបាបមកប្រជ្រៀតថាមែនទេញោមណាហើយបាបណាពេលខ្លះណាញោមដូចព្រះបាទអាជាតិសតុបើបាបវាធ្ងន់ដល់ថ្នាក់សម្លាប់បិតាខ្លួនឯងណាប្របាទពំពិសាហ្នឹងណាក្រោយមកអាជាតិសតុធ្វើបុណ្យណាសួរតែយោងរួចហ៎បើបាបវាដល់កំពូលហើយបាត់អស់ហើយបុណ្យនឹងយោងមិនរួចទេធ្លាក់អនន្តរិយកម្មដោយសារអីបិតុឃាតសម្រាប់បិតាខ្លួនឯងឃើញទេញាតិញោមយោងមិនរួចអញ្ចឹងបាទពិបាកណាស់ណាអញ្ចឹងសូមឲ្យបុណ្យហ្នឹងកុំបាត់ព្រោះដោយសារតែបាបឲ្យសោះមែនទេញាតិញោមស្ដាយពេលខំសាងបុណ្យស្ដាយលុយញោមខំមកមិនមែនឃើញប្រកេនស្រស់ស្រស់10000 20000 100,000 200,000នេះគុណអូស្រួលយកណាលោកបោះលោកស្រួលណាគេប្រកេនមិនមែនទេអាណិតញោមទេមុននឹងយកគិតពិបាកណាស់ណាតម្រាំបានលុយហ្នឹងណាហើយយកមកប្រកេនហ្នឹងសួរយល់ខ្លះទេប្រកេនរឿងអីពេលខ្លះមិនដឹងរឿងអីឃើញគេប្រកេនប្រកេនដែរអញ្ចឹងពេលខ្លះយ៉ាប់អញ្ចឹងណាកសាងអញ្ចឹងណាគេថាកសាងពហិបានបនច្រើនសម្រុករាប់ពហិអស់ដល់ទៅវត្តនោះគេថាគ្មានអីបានបនជាងលបងវត្តមកលបងវិញអស់តែនោះគេថាគ្មានអីបានបនជាងកុដលោកសងកុដសងសាងសងកុដអស់ដល់យូរទៅចាប់ដើមមកគិតអញគិតមិនទេនេះក៏ច្រើននោះក៏ច្រើនរហូតចឹងនឹងមួយណាបានបនច្រើននៅប្រកបទេណារសេមរសាមដល់យូរយូរទៅចាញ់ធ្វើអានេះទេបានច្រើនជាងដល់អាចារ្យដល់អានោះច្រើនជាងអានោះទៀតដែរច្រើនជាងចឹងដឹងណាប្រកបចង់វិញអ្នកចូលបុណ្យហ្នឹងថ្ងៃនេះណាញាតិញោមណាហើយដល់គេថាចាញ់ទំនប់បំរុងប្រសង់ឲ្យបានបានច្រើនទេរត់រប្រសង់ទេដល់អង្គុយគិតអញចង់វិញខួមិនទេទៅវត្តនេះគេថាពហិបានបុណ្យច្រើនដល់ទៅវត្តនោះគេថាចិញ្ចឹមលោកបានបុណ្យច្រើនតែទៅស្ដាប់លោកនោះទេក្នុងពិធីបើគ្មានអីបានបុណ្យជាងកតញ្ញូអញមកនេះទៀតកតញ្ញូបានបុណ្យទៀតចឹងវាសំខាន់ផ្លូវចិត្តញោមចិត្តជាបុណ្យតាមែនទេញាតិញោមបុណ្យអីក៏ដោយតែចិត្តនឹងជាបុណ្យបុណ្យនឹងវាបានណាមែនទេញោមណោះចឹងបុណ្យបាត់ត្បិតបាបកុំឲ្យបុណ្យនឹងបាត់ព្រោះតែអំពើបាបមែនទេញាតិញោមលៀបបាត់ត្បិតខោខោនឹងខដាក់សោណាខោលៀបបាត់ត្បិតខោនឹងខោនឹងបានន័យសំដៅទៅលើខោខើឃើញទេញាតិញោមកាចហិង្សាខ្លាំងគ្មានចេះទប់លៀបដែលត្រូវបានបាត់ដោយសារតែរឿងយើងតោសៈហ្នឹងមកយោះក៏ដោយលៀបក៏ដោយមែនទេញាតិញោមនេះឥឡូវមន្ត្រីធំធំឥឡូវតែហ៊ានបញ្ចេញហិង្សាអីតាម Facebook អីអត់យូរទេធ្លាក់ឥឡូវអត់យូរមែនទេញាតិញោមអត់យូរទេអត់យូរទេមែនទេញោមណោះតើដោយសារអីតែខួខើបាត់ទាំងលៀបបាត់ទាំងយោះហ្នឹងហ្មងដូចគ្នាជីវិតប្តីប្រពន្ធជីវិតគ្រួសារណាបើនៅតែហិង្សានៅតែខួខើគ្រួសារមួយហ្នឹងក៏អត់មានលៀបគ្មានយោះគ្មានសេចក្តីសុខអីដែរណាញោមណោះខំរកស៊ីទាំងយប់ទាំងថ្ងៃស្ទើរតែគ្មានពេលសម្រាកដើម្បីគ្រួសារទីបំផុតលែងគ្នាតែផ្ទះក៏ចែកគ្នាដែរអាខំរកស៊ីណាញោម។ កាលមុនចិត្តតែរុះបានផ្ទះឈើចែកគ្នាម្នាក់មួយខ្នងបើអ្នកមួយខ្នងគេបែងចែកគ្នាទៅម្នាក់មួយខ្នងទៅដល់3ខែគេត្រូវគ្នាវិញគេយកអាមួយខ្នងនោះគុំចូលគ្នាវិញអត់បានពីរខ្នងបានមួយខ្នងតឹងថ្ងៃក្រោយឆ្លោះបានមួយខ្នងណាយកបានខ្ទមវិញណាចុះឥឡូវផ្ទះថ្មប្រងចែកមិនលក់គេថាលក់ចែកគ្នាចឹងបើខំប្រឹងហើយតែយើងបាត់នេះមានតោសៈការក្រោតការខឹងមួយនេះស្អីក៏អន្តរាយដែរមែនទេញោមញោមហ្នឹងអន្តរាយណាស់ឆ្លៀតទៅដល់ប្រើហិង្សាផ្ទះតបបោកប្រាស់នេះគឺសិតតែយ៉ាប់ហើយណាញោមណាចឹងលៀបបាត់ត្បិតខោហ្នឹងគឺត្បិតខួរខៅហ្នឹងហ្មងអំពើខួរខៅអំពើហិង្សាអំពើស្អីស្អីហ្នឹងបាត់លៀបហើយលៀបដែលមានយោះដែលមានហ្នឹងបាត់ហើយមែនមែនញោមហើយបើយើងអត់ធត់ធន់បានយើងខន្តីអំណត់បានអ្វីអ្វីក៏អាចឆ្លោះគ្នាភ្លាមប្រើហិង្សាភ្លាមអន្តរាយភ្លាមហើយចាប់ផ្ដើមមកអង្គុយគិតអញគួរណាឈានដល់ប៉ុណ្ណឹងឃើញឃើញឃើញចាប់ផ្ដើមស្ដាយទេចឹងបានបុរាណលោកថាមុននឹងធ្វើមុននឹងនិយាយមុននឹងចុះហត្ថលេខាឲ្យគិតសិនចាំធ្វើស្លាប់លើដែរញោមគិតសំគូសកុំគូសឲ្យបានមកគិតមែនទេញោមចឹងគេគិតបានគូសគេមិនមែនគូសឲ្យមកគិតទេចឹងដល់គូសឲ្យមកគិតខុសតែបើគិតឲ្យចាំគូសខុសក៏ល្អមើលដែរបានគិតគ្រប់ជ្រុងជ្រោយហើយមែនទេញោមណាហ្នឹងពាក្យថាលៀបបាត់ត្បិតខោទឹកថ្លាត្បិតរលកពុំយល់សមោបើយើងស្ដាប់យើងគិតតែមិនដឹងថាចង់មានន័យថាម៉េចទេទឹកថ្លាត្បិតរលកពុំយល់សមោលនឹងបានន័យថាម៉េចយកទឹកថ្លាមកប្រៀបធៀបត្បិតរលកពុំយល់សមោលពាក្យនេះបើយើងគិតឲ្យវាជ្រៅទឹកថ្លាបានន័យថាទឹកហ្នឹងវាស្អាតហើយវាអត់កកល្អមែនទេញោមហើយញោមមិនត្រូវការទឹកថ្លាជាងទឹកល្អសម័យមុនបើយើងមានទឹកល្អមិនយកសាច់ជូរមកកូរកូរទៅវាមិនធ្លាក់ទៅក្រោមអស់ថ្លាយើងមិនសប្បាយចិត្តផឹកយកមកដាំស្លមែនទេញោមចុះបើទឹកថ្លារលកពំយល់សមោលទៀតនេះទឹកថ្លាសំដៅទឹកល្អណាអារលកពំយល់សមោលពេលខ្លះមនុស្សស្លៀកពាក់ល្អមិនដឹងតែចិត្តអាម៉េចទេនេះចង់បានន័យតែអញ្ចឹងឯងញោមស្លៀកពាក់ក្រហមស្ពីថងយាមប៉ុន្តែមិនមែនប្រកាសតែនឹងល្អទៀតណាពេលខ្លះណាស្លៀកពាក់សដូចយាយពេលខ្លះមិនមែនប្រកាសតែសទេយាយណាសុំទោសណាសុំទោសណាពេលខ្លះសដែរប៉ុន្តែណាញោមណានេះមិននិយាយទាំងអស់ទេណាប៉ុន្តែយើងទឹកថ្លារលកពំយល់សមោលញោមយល់ពាក្យហ្នឹងហ៎ទឹកថ្លាដល់រលកញោមទៅមើលទៅចាំងទឹកហ្នឹងឃើញសមោលញោមយល់ខ្លួនឯងហ៎បើទឹកនឹងញោមឆ្លោះទៅអូដឹងណាអូជួនកាកដាអីយ៉ាស្អាតដែរតានេះកាលពីមុននោះមិនយើងអត់មានកញ្ចក់កាលហ្នឹងអូញោមមានចាំរឿងចៅលោកយាយវិសាខាទេដែលជេរលោកមកមានចាំទេអត់ចាំទេចង់ស្ដាប់មកបន្តិចទេទេសមកបន្តិចតាក់ម៉ួយចៅលោកយាយវិសាខាលោកយាយគាត់អត់នៅហើយគាត់ផ្ដល់តួនាទីឲ្យចៅគាត់ធ្វើចាត់ចែងខានព្រោះផ្ទះគាត់មួយថ្ងៃមុនលោកឆាន2000អង្គចឹងមករវល់រហូតចឹងចាត់ចែងប្រសង់លោកអកន្តកៈលោកមុនមកលោកនៅទីខ្ពស់នៅអាសនៈខ្ពស់ដែលប្រហែលជានៅលើជាន់ទី1អីចឹងទេហើយចៅស្រីហ្នឹងគាត់ស្អាតគាត់អាឡ័យទៅដងទឹកដើម្បីយកទៅរៀបចំចាត់ចែងចង្ហាន់ដាំស្លអីចឹងណាញោមណាដល់មកដល់ពៀនទឹកអាទឹកហ្នឹងវាអត់ល្អវាអត់កកវាអត់រលកទេហេកុំអាលដងតែដងទៅរលកទៅឆ្លោះមិនឃើញនៅឆ្លោះសិនយកទឹកហ្នឹងយកមកឆ្លោះមុខហើយមនុស្សយើងតែឆ្លោះមុខជាពិសេសមនុស្សស្រីហ្នឹងញឹមចឹងមែនទេញោមចឹងញោមនេះអីតែយើងឆ្លោះអញ្ចឹងហើយបើស្លៀកពាក់ពេចទៀតអំបិលពេញហ្នឹងមើលខាងនេះមើលខាងនេះសំតែម្នាក់ឯងហើយដល់ពេលគាត់ធ្វើអញ្ចឹងក៏ញឹមក៏ងាកខាងនេះក៏ផាត់សក់អញ្ចឹង ក៏ថាត់មកអញ្ចេះហើយក៏ញឹមអញ្ចេះលោកឯនោះមើលពីលើមកឃើញអញ្ចឹងសើចសើចហ្នឹងមិនមែនសើចអីទេសើចតែអូគិតទៅគាត់ជក់សើចម្នាក់ឯងអញ្ចឹងណោះអស់សំណើចត្រង់ហ្នឹងទេសើចនឹងសើចទៀតណាដល់ធ្វើអញ្ចឹងនាងហ្នឹងក៏លេចទៅឃើញលោកសើចអៀនដល់អៀននាងហ្នឹងថាសើចអីលោកក្បត់ក្បាលអៀនតែចឹងហ្មងចុះណាដឹងលោកលបមើលអត់ដឹងផងអាឡ័យតែពងខ្ជូតអ្នកឯងនេះសើចអីលោកក្បត់ក្បាលពាក្យក្បត់ក្បាលប៉ុណ្ណឹងនិយាយពីតែលោកខឹងអូយខឹងខឹងតណាត់តនេសារតេមកតន្ទីខឹងហ្នឹងណាខឹងណានាងនេះនិយាយលោកសិតក្បត់ក្បាលណាសិតតែលោកចង់ថាចោតលោកអបរាជិកណោះក្បត់ក្បាលដូចដើមខ្នោតក្បត់កអញ្ចឹងអូគ្រាន់តែសើចដាក់អញ្ចឹងក្បត់ក្បាលដែរអត់សុខចិត្តទេញាតិញោមលោកមិនសុខចិត្តទេលោកបទជនដែរណោះហើយនាងនេះឯងពងសើចលោកមកសើចដាក់ស្មានតែលោកចង់ញ៉ែមិនដឹងសើចអីលោកក្បត់ក្បាលអញ្ចឹងបានតែឥឡូវរឿងសើចនេះមិនបានទេញោមថ្ងៃខ្លះសើចសល់គេច្រឡំនេះណាញាតិញោមអាត្មាធ្លាប់ច្រឡំម្ដងនៅស្តុបយើងអាស្តុបទៅពីស្ទឹងមានជ័យទៅនោះស្តុបសារដើមកញោមហើយកាលហ្នឹងជិះអាឡានចាស់អា Highlander ឥឡូវមានថ្មីទៅចាស់ដូចគ្នាគាត់ថាឡានមុននោះអាឡានមួយនោះអាកញ្ចក់ហ្នឹងវាមើលពីក្រៅទៅអត់ឃើញយើងទេហើយដល់គេដល់ហ្នឹងគេជិះម៉ូតូគេសើចសើចស្មានតែគេស្គាល់ស្មានហើយយើងនេះក៏ចុចកញ្ចក់ដែរសើចដាក់ដែរដូចយើងចង់ហឹកហាក់តែឯងដែរចាគេលែងសើចទៅគេមុខបញោគេបិទមុខគោកគេវិញទៅខ្ញុំមិនដឹងគេនិយាយស្អីខ្លះគេថាឯងឈួតមិនដឹងអាហ្នឹងបានទេអាសើចសល់យើងអត់បានចាប់អារម្មណ៍ទេញោមមិនសូវស្រួលទេមែនទេញោមដល់ថាលោកកបុតក្បាលខឹងមកខឹងទទួលព្រះព្រះអង្គហើយព្រះអង្គចៅយាយវិសាខាហ្នឹងថាខ្ញុំព្រះអង្គហ្នឹងកបុតក្បាលចង់បានថាបរាជិកហ្នឹងហើយរឿងរ៉ាវហ្នឹងនៅរឿងរ៉ាវច្រើនណាស់ចាំថ្ងៃក្រោយទៀតនៅច្រើនណាស់នៅយាយវិសាខាមកបកស្រាយឲ្យរងាប់អធិករហ្នឹងទៀតណាចាំថ្ងៃក្រោយញោមណោះ54នាទីបាត់ហើយណាដល់សល់6នាទីទៀតមិនលឿនទេណោះអូ49 48នាទីហើយម៉ោង9ដល់ណាហើយមិញដល់និយាយទឹកអាឡុកអាហ្នឹងបើទឹកហ្នឹងវារលកមើលអត់ឃើញទេមែនទេញោមតែបើទឹកហ្នឹងថ្លាហើយអត់រលកឆ្លោះកញ្ចក់ដូចចៅយាយសាខាមិញឆ្លោះមើលឃើញអញ្ចឹងយើងសម័យមើលពាក្យហ្នឹងហើយយើងមកវិភាគថាពេលខ្លះមនុស្សស្អាតមនុស្សល្អតែមើលខ្លួនឯងអត់ដឹងមើលទៅភ្នែកអញ្ចឹងមើលអត់ដឹងថាហ្នឹងល្អមិនល្អទេណាផ្អែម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 បោកឈ្ងុយឥឡូវហ្នឹងញោមពេលខ្លះស្លៀកពាក់ខាងក្រៅស្អាតសិតតែជៀនពេជ្រសិតតែខ្សែកពេជ្រជីសិតតែទំនើបដល់ហេតុផលយូរយូរទៅអូមេតង់ទីនបោកគេដល់គេផ្សាយបាទហ្នឹងអូចឹងទេអូមើលមិនដឹងមែនទេញោមមើលមិនដឹងអើពេលខ្លះស្លៀកពាក់ស្អាតស្អាតសពគ្រប់ប៉ុន្តែជាពាក់គេក៏ច្រើនមើលមិនដឹងមែនទេញោមមើលដឹងដែរអត់ដឹងចឹងថាទឹកថ្លារលកពុំយល់សមោលទឹកហ្នឹងមើលទៅអត់យល់ទេអត់យល់សមោលចឹងមនុស្សយើងរាល់ថ្ងៃមើលទៅអត់យល់គ្នាទេណាធ្លាប់តែល្អពេលខ្លះមិនល្អក៏មានដែរណាញោមមែនទេញោមធ្លាប់តែអាក្រក់មើលទៅមិនណអាក្រក់ស្រាប់តែគាត់នឹងចិត្តល្អក៏មានដែរណាចឹងបានថាមិនស្រួលទេពាក្យហ្នឹង1600ឆ្នាំមុនហ៎កាលឆ្នាំ1600មកដល់ឥឡូវយើងគិតមកវាត្រូវពាក្យហ្នឹងមែនទេញាតិញោមត្រូវហ៎ញោមត្រូវហ៎វា400ចិត្ត400ឆ្នាំហ៎ជាងហ៎ញោមហ៎ជាង400ដូចត្រូវហ្មងញោមត្រូវពេលខ្លះយាយជីមើលអត់ដឹងដែរញោមសុំទោសណាញោមស្លៀកពាក់សមកកាមុនវត្តអាត្មាសិតតែយាយជីញោមឥឡូវអត់មានអីមួយទេសុំទោសណាញោមណានិយាយត្រង់ណាអឺរិគុណហើយមកនេះលះបង់បំរើដេចគុណដោយស្មោះហ្មងឲ្យតែដេចគុណឲ្យនៅអឺអីទេញោមនៅចោះបានតែ3ខែញោមហើយរុកគ្នាលែងនិយាយឆ្កឹះគ្នាឆ្កឹះយូរមកឆ្កឹះទាំងចក្រាចហើយនឹងគ្រូសោកនឹងចង់ឈួតឆ្លោះគ្នានេះណា ចិនដើកបែកស្នុកទៅស្អីញោមតាមមាត់ឃើញទេអាហ្នឹងដើកបែកស្នុកមនុស្សយើងបែកមាត់ក៏ដោយសារមាត់ដែរពេលខ្លះណាញោមមាត់ហ្នឹងហ្មងចឹងតែមុនហ្នឹងនិយាយតតែគិតណាមិនមែនចេតហាឥឡូវមនុស្សយើងសឹងតែ90%ហើយដឹងតគ្នាជាពិសេសតាមភូមិមួយមួយហ្នឹងបើថានិយាយដើមណាក៏ឲ្យមើលរឿងតពេញភូមិខ្សឹបតកែនឹងខាងព័ត៌មានលះខ្សឹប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 ពេញភូមិតែសួរយាយឯងដឹងវិញណាអញលឺគេថាដែរទេឃើញទេរឿងមកតែ5ទេចុះញោមទៅនិយាយប្រាប់គេចង់ឲ្យគេយល់តើញោមរៀងពលឹះថែមបន្តិចដល់10មែនទេញាតិញោមដល់ពេលញោមដែលលឺ10ហ្នឹងលឺទៀតទៅប្រាប់គេញោមអាចនិយាយ10ទេតពលឹះបន្តិចទៀតថែម5 10តែញោមលឺពី5 10តទៅទៀតញោមអាចនិយាយ5 10ទេអាចតដល់20ទៅ30ចឹងបាទខ្មែរយើងថាក្អែកមួយទៅជាក្អែក10ឡប់លឺដែរញោមតែមួយចេញដល់ក្អែក10យើងគិតមើលមិនធម្មតាទេណាខ្មែរនិយាយមកគួរឲ្យពិចារណាណាមែនទេញោមណោះណាញោមណោះចឹងពេលខ្លះរឿងហ្នឹងដឹងពីគេទេតគ្នាទេអត់តាន់ពិតទេប៉ិននិយាយពេញភូមិហើយចឹងពាក្យខ្លះវាមិននាំមកនឹងមង្គលសម្រាប់មាត់សម្រាប់តិចយើងមិនបាច់ស្ដាប់ក៏ល្អដែរមែនទេញោមណាហើយយោស័កខ្ពង់ខ្ពស់សេចក្តីសុខថ្លៃថ្នូរអាស្រ័យមាត់ដែរណាញោមពាក្យសម្ដីហ្នឹងណាពាក្យសម្ដីមិនស្រួលទេគឺថាអាប់អោនយោះបាត់បង់បុណ្យស័ក្តិទៀតណាដោយសារមាត់ហ្នឹងដែរណាចឹងបានព្រះរាជសម្ភារលោកថាទោសកើតត្បិតពោលលមមមាត់ឆ្លៀនពៀនហ្នឹងហើយកើតពេលខ្លះដោយសារមាត់នឹងឯងវាដឹងរឿងច្រើនពេកវាមិនសូវស្រួលបានបុរាណគាត់បដៅថាកន្លែងខ្លះគួរនិយាយកន្លែងខ្លះគួរធ្វើកត្មងឆ្លាប់លើកដែរញោមភ្នែកយើងមើលឃើញមើលភ្នែកខ្លះកន្លែងត្រូវមើលឃើញប៉ុន្តែត្រូវខ្វាក់សិនហ្មងណាឃើញព្រោះញោមណាហើយមួយទៀតគាត់ថាបើយើងមិននិយាយក៏គេថាមិនថាយើងកដែរលឺដែរញោមអូព្រោះណាចាំមើលថ្ងៃក្រោយចាំទេសរឿងហ្នឹងទៀតព្រោះណាពីអស់នេះមកគាត់ថាបញ្ជាក់នៅច្បាប់របស់ព្រះរាជសម្ភារដែលលោកលើកឡើងបានសរសេរចងក្រងទុកកាលពីឆ្នាំ620ណា624ណោះយូរហើយញាតិញោមណាគឺទឹកបាក់ទៅទៀបបុនបាត់ត្បិតបាបលៀបបាត់ត្បិតខោទឹកថ្លាត្បិតរលកពុំយល់សមោលទោសកើតត្បិតពោលល្មមមាត់ឆ្លៀនពៀនសូមអនុមោទនាដល់ម៉ោងមុំតែនឹងចោះការសំដែងធម៌មានពាក្យខ្លះមិនសូវសមរម្យសម20ទោសណាញាតិញោមណាហ្នឹងហើយសូមជូនពរជ័យញោមញាតប្រុសស្រីទាំងអស់បានសុខចម្រើនញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្កេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវាង។